ឡប់មកវិញជាមួយ Kimchi Flex ថ្ងៃនេះផងដែរ admin នឹងនាំអ្នកទាំងអស់គ្នាទៅជួបជាមួយនឹងរឿង Voice episode ទី8ដែល admin ដឹងថាអ្នកទាំងអស់គ្នាប្រហែលជាកំពុងតែចាំរឿងនេះយូរហើយចឹងឥឡូវមកមើលទាំងអស់គ្នាវិញថាតើនឹងមានរឿងអ្វីកើតឡើងចំពោះជីនយុករបស់យើងអញ្ចឹងសម្រាប់ការបើកវគ្គក្បាលដំបូងនេះភ្លាមមកយើងឃើញថាឥឡូវនេះក្រុមរបស់ណាំសាំងតេបានចាប់ tabloid ដែលមានសក់សដែលមកជាមួយនឹងជីនយុកការវគ្គមុនហ្នឹងចងដែរហើយបន្ទាប់មកទៀតណាំសាំងតេក៏បានមកនិយាយដោយដែល admin បានប្រាប់ទាំងអស់គ្នាពីវគ្គមុនអញ្ចឹងជាមួយនឹងជីនយុករបស់យើងដែលនៅពេលនោះហើយបន្ទាប់ពីគេនិយាយហើយគេក៏បានប្រាប់ឲ្យគ្នារបស់គេហ្នឹងចាត់ការជាមួយនឹងជីនយុករបស់យើងតែម្ដងបន្ទាប់មកទៀតគេក៏បានចេញពីកន្លែងនោះទៅនឹងឯអ្នកទាំងអស់គ្នាដល់ like ប៉ូលីសវិញណាឥឡូវអស់ពី Desik ជួយរកជាមួយនឹងជីនយុករបស់យើងតែម្នាក់ឯងជាមួយនឹងប៉ូលីសផ្សេងផ្សេងទៀតឥឡូវក្រុមក្តីកម្រិតធ្ងន់ណាក៏បានមកជួយជីនយុកដូចគ្នាដែរហើយពេលនោះហាខ្វាន់ជូក៏បានរកឃើញទីតាំងសង្ស័យមួយដែលទីតាំងនោះហាគឺនៅផ្លូវ104ដុនហ្វាដុងនឹងឯងគណៈដែលប៉ូលីសទាំងអស់កំពុងតែព្យាយាមស្វែងរកដើម្បីជួយសង្គ្រោះជីនយុកជីនយុកឥឡូវគឺមកនិយាយឌឺដងជាមួយនឹងពួកចិត្តអាក្រក់នោះវិញដែលយើងឃើញថាមែនតានទៅកូនចៅរបស់ណាំសាំងតេភាកច្រើនគឺមិនមែនជនជាតិកូរ៉េទេមើលទៅអាចថាជាជនជាតិចិនឬក៏ជនជាតិជប៉ុនអញ្ចឹងទៅដែលនៅពេលនោះហាអត់ដឹងថាជីនយុកមានគោលបំណងអីទេគេបានឌឺពួកនោះថាកម្លាំងដៃពួកនោះដែលវាយគេគឺអត់ឈឺទេខ្សោយខ្សោយដូចជាសមោចខំអញ្ចឹងដែលធ្វើឲ្យពួកនោះខឹងមែនតែអញ្ចឹងគេក៏បានបវាយជីនយុកម្ដងទៀតហើយពេលនោះផងដែរគេក៏បានយកកំបិតដើម្បីមកគំរាមជីនយុកផងដែរប៉ុន្តែជីនយុកបានជាតដៃដោយធាក់គេមួយជើងធ្វើឲ្យគេនោះដួលបន្ទាប់មកក៏ឡើងជន់ទៅលើគេតែម្ដងដើម្បីអីអ្នកទាំងអស់គ្នាគឺដើម្បីលោតឡើងទៅលើហើយធ្វើឲ្យចង្វាក់ដែលចងគេនឹងធ្លាក់ចុះមកបន្ទាប់ពីចង្វាក់របស់គេធ្លាក់ចុះមកហើយគេក៏បានដើរទៅយកកំបិតដើម្បីដោះចំណងដែលចងគេនឹងបន្ទាប់ពីជួយសង្គ្រោះខ្លួនឯងហើយថាប្លយក៏បានវជីនយកថាសុំទោសមែនតែនបងប្រុសហើយជួយខ្ញុំបានអត់អញ្ចឹងជីនយករបស់យើងចិត្តគាត់អត់ដាច់ទេប៉ុន្តែក៏គាត់អត់កាត់ខ្សែឲ្យតែម្ដងដែរគឺគាត់បានឲ្យកំបិតទៅកាន់ថាប្លយដើម្បីឲ្យគេនឹងកាត់ចំណងខ្លួនឯងទៅបន្ទាប់មកទៀតយើងឃើញថាឥឡូវនេះជីនយកបានចេញមកក្រៅហើយនៅពេលដែលគេចេញមកនោះឯងគឺគេបានជួបជាមួយនឹងក្រុមរបស់ណាំសាំងតេមួយក្រុមទៀតបន្ទាប់មកទៀតណាគេក៏បានសួរពួកនោះថាណាំសាំងតេនឹងនៅឯណាហើយពួកនោះអត់ប្រាប់ទេក៏ហក់ចូលវាយជីនយករបស់យើងតែម្ដងប៉ុន្តែអ្នកទាំងអស់គ្នាដឹងហើយជីនយកគឺមាន nickname Crazy Dog គឺដូចជាឆ្កែឆ្កួតមួយអញ្ចឹងវាយអត់ឈឺទេអញ្ចឹងណាគេក៏បានវាយពួកនោះវិញរហូតដល់អស់គ្នាមិនត្រឹមតែប៉ុណ្ណោះហាក៏បានបោកពួកនឹងចូលទៅក្នុងទឹកដែលគេមើលទៅជាទឹកដែលលាងសម្រាប់លាងសត្វលាងអីអញ្ចឹងណាបន្ទាប់ពីវាយឈ្នះពួកនោះអស់ហើយឥឡូវយើងមើលមើល Desik របស់យើងវិញក្នុងគណៈដែលគេកំពុងតែរត់ទៅរត់មកដើម្បីរកទីតាំងដែលជីនយកនៅអញ្ចឹងពេលនោះផងដែរគេក៏បានសួរខ្វាន់ជូប្រាប់ខ្វាន់ជូថាគេគឺត្រូវការព័ត៌មានបន្ថែមពីនាងហើយភ្លាមភ្លាមនោះខ្វាន់ជូក៏បាននឹកដល់សម្ដីរបស់អ៊ំស្រីឈ្មោះថាផាក់បុកស៊ូនដែលគាត់បានប្រាប់ថានៅពេលដែលគាត់ឃើញហេតុការណ៍ដែលគេនិយាយគ្នាហ្នឹងគឺគាត់ក៏បានធំក្លិនអ្វីម្យ៉ាងដែលមានអារម្មណ៍ថាជាក្លិនម្ទេសអីអញ្ចឹងប៉ុន្តែអត់ដឹងថាអីទេបន្ទាប់មកទៀតគេក៏នឹកឃើញសម្ដីរបស់ហ្វាងខ្យុងអ៊ីលដែលការដែលហ្វាងខ្យុងអ៊ីលនឹងមុននឹងស្លាប់គឺគេបានខ្សឹបទៅកាន់ខ្វាន់ជូរបស់យើងដែលការខ្សឹបរបស់គេនោះហាគឺបានន័យថាឈឺរ៉ាន់ដែលឈឺរ៉ាន់នឹងផងដែរអ្នកទាំងអស់គ្នាវាគឺជាប្រភេទម្ទេសហុយមួយប្រភេទសម្រាប់ដាក់សាច់អាំងរបស់ប្រទេសចិនដែលប្រហែលជាទាំងអស់គ្នាបើសិនជាឧស្សាហ៍ញ៉ាំសាច់អាំងបែបចិនណាគឺប្រហែលជាធំក្លិនណៃរបៀបឈួលឈួលហុយហុយអញ្ចឹងទៅហើយសម្រាប់ក្លិនមួយនោះហាគឺវាអត់ងាយហើរចេញទេវានៅជាប់នៅនឹងតែម្ដងបើទោះជាយើងញ៉ាំហើយលាងដៃក៏នៅតែធំតិចតិចដែរនឹងថ្ងៃអ្នកទាំងអស់គ្នាហើយអ្នកដែលស្គាល់ព័ត៌មានពីឈឺរ៉ានឹងផងដែរគឺជាកញ្ញាអ៊ុនស៊ូស្រីស្អាតរបស់យើងនឹងឯងដោយសារតែនៅចិត្តហាងរបស់លោកយាយរបស់នាងនឹងក៏មានហាងចិនលក់សាច់អាំងនឹងដែរអញ្ចឹងគឺធំក្លិនដូចគ្នាហ្វាន់ជូដឹងអញ្ចឹងហើយក៏បានប្រាប់ទៅកាន់ Desik ហើយ Desik របស់យើងក៏បានវាយអាយកុំប្រាប់ប៉ូលីសទាំងអស់នៅតំបន់នោះតែម្ដងនៅក្នុងវគ្គបន្តមកទៀតនេះឥឡូវយើងទៅមើលជីនយុករបស់យើងបន្តមកទៀតនៅក្នុងគណៈពេលដែលគាត់វាយហើយវាយទៀតជាមួយនឹងក្រុមរបស់ណាំសាំងតេឥឡូវគាត់បានមកជួបណាំសាំងតេផ្ទាល់តែម្ដងហើយដែលពេលនោះហាកូនក្រុមរបស់ណាំសាំងតេម្នាក់ក៏បានភ្ជង់ក្បាលរបស់ជីនយុកហើយនៅពេលនោះផងដែរ ណាំសាំងតែក៏បាននិយាយទៅកាន់ជីនយុកថាគេនឹងឲ្យគាត់នឹងទៅជួបជាមួយនឹងប្រពន្ធរបស់គាត់ហើយគាត់ណាអត់ចង់ទេមែនណាំសាំងតែក៏បាននិយាយបន្តថាជីនយុកគួរតែអរគុណគេទៅដែលគេព្រមឈប់ត្រឹមនេះជីនយុកក៏បានតបទៅវិញថាណាំសាំងតែនឹងស្លាប់ដោយដៃរបស់គេណាំសាំងតែក៏បាននិយាយទៅវិញថាសម្លាប់មកជីនយុកអត់មានអីសោះនៅក្នុងខ្លួនហេតុអីបានត្រូវសម្លាប់គេជីនយុកក៏បាននិយាយវិញថាមនុស្សដែលត្រូវណាំសាំងទេធ្វើបាបដាក់ទាំងអស់ហាគឺបានអនុញ្ញាតឲ្យគេសងសឹកជំនួសហើយអញ្ចឹងគឺគេមានហេតុផលលើសពីគ្រប់គ្រាន់ដើម្បីសម្លាប់ណាំសាំងទេទៀតបន្ទាប់មកទៀតនេះណាំសាំងទេក៏បានប្រាប់ឲ្យគ្នារបស់គេនឹងបាញ់ក្បាលរបស់ជីនយុកទៅប៉ុន្តែអ្នកទាំងអស់គ្នាដឹងហើយជីនយុករបស់យើងគឺមិនចាញ់ទេគាត់ក៏បានតដៃទៅវិញបន្ទាប់មកក៏បានទាត់កូនក្រុមរបស់ណាំសាំងទេនោះហើយក៏បានបន្តទៅវាយជាមួយនឹងណាំសាំងទេផ្ទាល់តែម្ដងបន្ទាប់ពីការវាយហើយកន្លែងនេះគឺរត់តលុយទៀតណាទាំងអស់គ្នាគឺជីនយុករបស់យើងបានចាប់ដៃណាំសាំងទេបត់ទៅខាងក្រោយហើយយកកំបិតមកពីណាទេចាក់យកចាក់យកចាក់យកតែម្ដងដែលធ្វើឲ្យ admin មើលកន្លែងនេះហើយគឺសប្បាយចិត្តខ្លាំងមែនតែនឃាតករគួរតែសមជាមួយនឹងទង្វើបែបនេះឯងបន្ទាប់មកទៀតនេះណាំសាំងទេក៏បានតដៃវិញគេក៏បានរុញជីនយកបន្ទាប់មកទៀតក៏បានចាក់ទៅខាងក្រោយជង្គង់របស់ជីនយករបស់យើងតែម្ដងដែលធ្វើឲ្យជីនយកគឺគាត់បានដួលបន្ទាប់មកទៀតគេក៏បានបញ្ជាឲ្យក្រុមរបស់គេនឹងសម្រាប់ជីនយកទៅប៉ុន្តែជាសំណាងល្អពេលនោះគឺស្រាប់តែប៉ូលីសបានមកដល់តែម្ដងឆ្លៀតឱកាសនៅពេលដែលប៉ូលីសកំពុងតែរត់មកនឹងណាំសាំងទេក៏បានលួចរត់ទៅអ្នកទាំងអស់គ្នាដែលពេលនោះហេតុជីនយកក៏បានឲ្យដេស៊ីកទៅតាមដែរប៉ុន្តែដេស៊ីកគឺខ្វល់ខ្វាយពីគេច្រើនជាងអញ្ចឹងក៏បាននៅមើលជីនយកនឹងសិនទៅហើយណាំសាំងទេក៏រត់ទៅដែលពេលនោះផងដែរគឺក្រុមខ្ញុំហាក់ក៏បានរត់ទៅដែរប៉ុន្តែជីនយករបស់យើងគឺអត់ទុកចិត្តក្រុមនោះទេអញ្ចឹងនៅតែបញ្ជាឲ្យដេស៊ីកទៅទៀតដេស៊ីកក៏បានរត់ទៅដែលភ្លាមភ្លាមនោះគឺបានឃើញថាក្រុមរបស់ណាំសាំងទេនឹងគឺបានរត់បាត់ហើយបន្សល់ទុកតែផ្លាកលេខឡានប៉ុណ្ណោះដោយសារតែបន្សល់ទុកតែផ្លាកលេខឡានអញ្ចឹងគេក៏បានវាយឯកូនទៅឲ្យក្រុមខ្វាន់ជូនឹងសាកសើចរកបន្ថែមតាក់ទងជាមួយនឹងលេខឡាននោះដោយលេខឡាននោះគឺមាន76 O 7202តែទាំងអស់គ្នាឥឡូវយើងឃើញថាជីនយកគឺគាត់មានសវត្ថភាពហើយដោយសារតែពេលដែលណាំសាំងទេចាក់គាត់នឹងគឺសំណាងល្អមែនតែនគាត់បានដាក់កូនសៀវភៅរបស់គាត់នៅក្នុងហោប៉ៅខាងក្រោយនោះនៅក្នុងវគ្គបន្តមកទៀតនេះយើងឃើញថាលោកប៉ូលីសបេគឺគាត់បានមកបន្ទោសនៅមុខខ្វាន់ជូថាហេតុអីបានជាជីនយកនឹងទៅធ្វើការម្នាក់ឯងហើយហេតុអីបានជាមានរឿងនោះកើតឡើងខ្វាន់ជូខឹងមែនតែនចឹងគាត់ក៏បានតបតទៅវិញគាត់បាននិយាយថាប៉ូលីសតាមត្រូវទាំងអស់គ្នាដឹងហើយគឺត្រូវតែធ្វើការជាគូប៉ុន្តែជីនយកគាត់ទៅដោយអត់មាននរណាម្នាក់ទៅជាមួយគឺដោយសារតែប៉ូលីសបេនឹងគឺតាំងពីដើមមកអត់ជឿលើគាត់ទេហើយអត់ផ្ដោតទៅលើករណីឃាតកម្មរបស់ហ្វាងខ្យុងអ៊ីលហើយបើសិនជាពេលនោះគាត់ផ្ដោតទៅលើរឿងក្តីនោះប្រកាសណាស់ជាអត់មានរឿងអីកើតឡើងទេអ្នកទាំងអស់គ្នាកន្លែងនេះប៉ូលីសបេគាត់លឺអញ្ចឹងហើយគាត់ក៏បាននិយាយថាខ្វាន់ជូខ្ញុំមកប្រាប់នាងប្រហែលដងហើយថាឲ្យឈប់លើកយករឿងក្តីរបស់ហ្វាងខ្យុងអ៊ីលមកនិយាយរឿងក្តីនោះជារឿងក្តីឃាតកម្មសម្រាប់ខ្លួនឯងប៉ុណ្ណោះហេតុអីក៏នាងលើកយកមកដដែលដែលនៅពេលនោះហើយអ្នកទាំងអស់គ្នាខ្វាន់ជួខឹងខ្លាំងមែនតើនាងក៏បានយករូបជនសង្ស័យដែលចាំងពីកញ្ចក់នឹងមកឲ្យគាត់មើលហើយក៏បានប្រាប់ថាហ្នឹងហើយនេះជារូបហ្វាងខ្យុងអ៊ីលអត់បានសម្លាប់ខ្លួនទេនេះគឺជាឃាតករហើយខ្វាន់ជួក៏បាននិយាយបន្តថាជីវិតប៉ូលីសក៏ជាជីវិតដែរអញ្ចឹងគួរតែខ្វល់ខ្វាយពីប៉ូលីសផងប៉ូលីសក៏សំខាន់ដូចប្រជាជនធម្មតាដែរហើយត្រូវដឹងផងថាប៉ូលីសក៏មានភាពភិតភ័យភ័យខ្លាចដែរប៉ុន្តែនៅតែខិតខំប្រឹងប្រែងឲ្យអស់ពីសមត្ថភាពដើម្បីជួយប្រជាជនទាំងអស់ពីការគ្រោះថ្នាក់បន្ទាប់ពីខ្វាន់ជួនិយាយអញ្ចឹងហើយអ្នកទាំងអស់គ្នាគិតថា Mr. B ហ្នឹងគាត់មានសកម្មភាពអីអត់ចម្លើយនោះគឺអត់ខ្វល់គាត់ក៏បានដើរចេញទៅក្រៅធ្វើប្រងើយហើយឲ្យរូបថតមួយនោះទៅកាន់ខ្វាន់ជូវិញតែម្ដងអ្នកទាំងអស់គ្នានិយាយទៅកន្លែងហ្នឹង admin ហួសចិត្តមែនតែនហើយ admin គាត់ថាខ្ញុំហាក់ហើយនឹងប៉ូលីស B ហ្នឹងហើយនឹងណាំសាំងតេអីហ្នឹងមើលទៅសុទ្ធតែជាដៃគូគេតែមួយនឹង នឹងឯងនៅក្នុងវគ្គបន្តមកទៀតនេះយើងឃើញថាគ្រប់សារព័ត៌មានទាំងអស់គឺកំពុងតែចាក់ផ្សាយពីករណីរបស់ណាំសាំងតេហើយប៉ុន្តែពួកគេមិនបានលើកឡើងពីករណីប្រពន្ធរបស់ជីនយុកហើយនិងឪពុករបស់ខ្វន់ជូនោះទេអ្នកទាំងអស់គ្នានៅក្នុងវគ្គបន្តបាទ admin នឹងនាំអ្នកទាំងអស់គ្នាមកទស្សនាជាមួយនឹងស៊ីមយ៉ុងវូនបន្តអញ្ចឹងតាមការប៉តទៅស៊ីមយ៉ុងវូនដែលជាមនុស្សគួរឲ្យអាណិតមួយនេះគាត់ពិតជាមិនបានសម្លាប់លោកយាយផាក់បុកស៊ូនទេមែនតែនទៅគឺពួកចិត្តអាក្រក់នោះជាអ្នកសម្លាប់លោកយាយផ្ទាល់តែម្ដងប៉ុន្តែដោយសារតែស៊ីមយ៉ុងវូននៅទីនោះពួកគេក៏បានសម្រេចចិត្តចោទប្រកាន់ទៅស៊ីមយ៉ុងវូនតែម្ដងណាមួយអ្នកទាំងអស់គ្នាដឹងហើយស៊ីមយ៉ុងវូនណាគ្នាមានចរិតដូចកូនក្មេងមានជំងឺផងអីផងចឹងចង់គេចោទមិនក៏គ្នាអត់ដឹងដែរហ្នឹងហើយអ្នកទាំងអស់គ្នាបន្តមកទៀតនេះឥឡូវយើងទៅមើលការពិភាក្សារបស់ខ្វាន់ជូហើយនិងប៉ូលីសផ្សេងវិញអញ្ចឹងខ្វាន់ជូអាណិតស៊ីមយ៉ុងវូនហើយនិងលោកស្រីស៊ីមឈុនអូកនឹងមែនតែនប៉ុន្តែជាក់ស្ដែងគឺដោយសារតែពួកគេពិតជាបានជួយឃាតករអញ្ចឹងទោសរបស់ពួកគេគឺមិនអាចលើកលែងបានទេនៅក្នុងវគ្គបន្តមកទៀតនេះយើងឃើញថាឥឡូវជីនយុកគឺគាត់បានមកហៅគ្នារបស់គាត់ទៅប្រជុំហើយដែលការប្រជុំនោះផងដែរគឺគេបាននិយាយថាព័ត៌មានទី1ដែលគេបានរកឃើញនោះគឺតាក់ទងជាមួយនឹងណាំសាំងតេដោយណាំសាំងតេហ្នឹងគាត់គឺជា CEO របស់ក្រុមហ៊ុន Good Friend ហើយសម្រាប់ណាំសាំងតេនោះផងដែរគឺគាត់មានអាយុ45ឆ្នាំទៅហើយហើយឪពុករបស់គេគឺមានឈ្មោះថាណាំគូហាំងដែលលោកណាំគូហាំងហ្នឹងគឺជាមេក្រុមជើងកាងនៅតំបន់សឹងវ៉នប៉ុន្តែឥឡូវគឺបានស្លាប់បាត់ហើយហើយគេក៏មាន CEO ម្នាក់ទៀតនៅក្នុងក្រុមហ៊ុនរបស់គេដែលមានឈ្មោះថាហុងយុកសាំហើយឥឡូវហ្នឹងគឺកំពុងតែមានជំងឺនៅក្នុងមន្ទីរពេទ្យសម្រាប់ក្រុមហ៊ុន Good Friend នោះផងដែរគឺជាក្រុមហ៊ុនមួយប្រភេទដែលពួកគេហ្នឹងពិតជាឧស្សាហ៍ដូរឈ្មោះមែនតែនដើម្បីកុំឲ្យប៉ូលីសហ្នឹងគឺដឹងពីព័ត៌មានហើយសម្រាប់ក្រុមហ៊ុននោះផងដែរក៏បានធ្វើជំនួញទៅលើការជួញដូរមនុស្សផងដែរសម្រាប់ព័ត៌មានចុងក្រោយនោះគឺតាក់ទងជាមួយនឹងដៃស្ដាំរបស់ណាំសាំងតេដែលបច្ចុប្បន្នគឺជាអ្នកកាន់ក្លឹបនៅស៊ូវ៉ុនម្នាក់នោះគឺមានឈ្មោះថាជីឈុនបេឮសូរការពិពណ៌នារបស់ជីនយកអញ្ចឹងហើយខ្វាន់ជួក៏បាននឹកឃើញពីសម្លេងដែលគេបានជួបនោះប៉ុន្តែមិនមែនជាមនុស្សអាយុ40ឆ្នាំជាងទេប៉ុន្តែជាមនុស្សអាយុ30ឆ្នាំជាងទៅវិញចឹងគេពិតជាចម្លែកចិត្តមែនតែនកំពុងតែអង្គុយគិតសុកសុកស្រាប់តែលោកយាយស៊ីមឈុនអូក៏បានមកអរគុណខ្វាន់ជូហើយគាត់ក៏បានឲ្យភេសជ្ជៈទៅខ្វាន់ជូសម្រាប់ទុកញ៉ាំផងដែរក្នុងវគ្គបន្តមកទៀតនេះយើងឃើញថាឥឡូវខ្វាន់ជូបានប្រាប់ជីនយកហើយតាក់ទងជាមួយនឹងបុរសដែលគេជួបលោកមុននឹងគឺអាយុត្រឹមតែ30ឆ្នាំជាងទេដែលភ្លាមៗនោះជីនយកក៏បានតបទៅវិញថាអត់អីទេទោះបីជាយ៉ាងណាក៏ដោយបើសិនជាយើងចាប់បានណាំសាំងទេយើងនៅតែអាចទទួលបានតម្រុយបន្ថែមអញ្ចឹងឥឡូវយើងផ្ដោតទៅលើការចាប់គេសិនទៅកំពុងតែនិយាយគ្នាសុកសុកស្រាប់តែក្រុមមួយទៀតហ្នឹងក៏បានអាយកមកប្រាប់ជីនយកនិងខ្វាន់ជូថាពួកគេបានរកឃើញទីតាំងប្រហែលជាណាំសាំងទេកំពុងតែស្នាក់នៅហើយនៅក្នុងវគ្គបន្តមកទៀតនេះយើងឃើញថាឥឡូវមានតួថ្មីមកហើយដែល admin ណាគិតថាតួពីរនេះអាចជាជនសង្ស័យឬក៏ជាឧក្រិដ្ឋជននៅក្នុងវគ្គបន្ទាប់របស់យើងនឹងឯងដែលតួទី1គឺលោកពូចាស់ម្នាក់នេះគាត់មានឈ្មោះថាម៉ូគីប៊ុំហើយជាមួយនឹងបរិះក្មេងម្នាក់ទៀតមានឈ្មោះថាម៉ូថេគូដែលពីរនាក់នេះគឺគាត់គឺជាឪពុកនិងកូនគ្នាតែម្ដងដែលនៅពេលនោះផងដែរគឺគាត់បាននិយាយគ្នាច្រើនមែនតែនហើយនៅក្នុងអត្ថន័យនៃការនិយាយនឹងមួយដែរគឺគាត់បាននិយាយថាឲ្យបរិះក្មេងនឹងធ្វើម៉េចកុំឲ្យណាំសាំងទេតាក់ទងជាមួយនឹងក្រុមហ៊ុនរបស់គាត់អីដែលកន្លែងនេះគឺធ្វើឲ្យ admin ណារត់តែសង្ស័យទៀតហើយថាពួកនឹងគឺមានតំណងជាមួយនឹងណាំសាំងទេហើយក៏អាចមានទំនាក់ទំនងជាមួយនឹងរឿងក្តីទាំងអស់របស់ជីនយុកនិងខ្វាន់ជូដែរបន្ទាប់មកទៀតនេះលោកពូចាស់នោះក៏បានប្រាប់ឲ្យកូនរបស់គាត់នឹងរកណាំសាំងទេទៅហើយឲ្យគេទៅនៅជប៉ុនទៅអ្នកទាំងអស់គ្នាឥឡូវនេះយើងបន្តសាច់រឿងរបស់យើងទៀតប៉ូលីសបានមកដល់ទីតាំងដែលណាំសាំងទេកំពុងតែនៅហើយប្រហែលជាបែកការនឹងដោយសារតែដៃស្ដាំរបស់គាត់នឹងគឺទៅទិញស្រាឲ្យគាត់នឹងដែលនៅក្នុងពេលនោះផងដែរយើងឃើញថាម៉ូថេគូក៏បានតាក់ទងមកកាន់ណាំសាំងទេហើយប្រាប់គេឲ្យដោះស្រាយរឿងនោះជាបន្ទាន់បើសិនជាដោះស្រាយមិនបានទេគេនឹងបំបាក់ចង្ការរបស់ណាំសាំងទេចោលតែម្ដងឬក៏បើសិនជាដោះស្រាយមិនបានគេនឹងរៀបចំកាដូពិសេសដែលណាំសាំងទេគឺស អប់ខ្លាំងបំផុតហើយនឹងឯអ្នកទាំងអស់គ្នាកន្លែងនេះ admin ចង់និយាយដែរណាំសឹងតែអត់ខ្លាចអាណាគេទាំងអស់ប៉ុន្តែបែរជាខ្លាចម៉ូថេគូនឹងនៅពេលដែលម៉ូថេគូនឹងខមកមើលទៅភ័យអញញញ័រនិយាយបកគេផងអីផងវល់ពេញនឹងហ្មងហើយធ្វើមុខភ័យទៀតនៅពេលដែលម៉ូថេគូនិយាយរឿងកាដូពិសេសហ្នឹងនៅក្នុងវគ្គបន្តមកទៀតយើងឃើញថាឥឡូវលោកយាយឈុនអូក៏បានមកផ្ទះរបស់លោកយាយផាក់បុកស៊ូនហើយគាត់ក៏បានសែនឲ្យនិងសូមអភ័យទោសពីលោកយាយផាក់បុកស៊ូនផងដែរហើយនៅក្នុងគណៈដែលគាត់កំពុងតែនិយាយនឹងផងដែរក៏ស្រាប់តែមានបុរសម្នាក់ពាក់អាវភ្លៀងហើយមានជាមួយនឹងដុំដែកយកមកផងដែរដែលពេលនោះ admin ថាហើយថាទៀតប្រកាសជាជនជាប់ចោតពិតប្រកបដែរហើយអ្នកទាំងអស់គ្នាមកដល់វគ្គនេះហា admin រត់តែសង្ស័យទៀតថាម្នាក់នោះមិនមែនណាំសាំងទេទេប៉ុន្តែប្រហែលជាម៉ូថេគូនឹងវិញដែលនៅពេលដែលបរោះនោះមកដល់ផងដែរគេក៏បានធ្វើបាបលោកយាយហើយនៅពេលដែលលោកយាយត្រូវរបួសគេក៏បាន call ទៅអ៊ីលអ៊ីលអ៊ីឬក៏112 112នឹងដែលជាលេខប៉ូលីសដែលពេលនោះគឺ officer O របស់យើងគាត់ក៏បានលើកបន្ទាប់មកជនជាប់ចោតក៏បានឲ្យលោកយាយនិយាយថាជួយខ្ញុំផងលោកយាយមិនទាន់បាននិយាយស្រេចបាច់ផងគេក៏បិទទូរស័ព្ទទៅដែលពិតជាចម្លែកមែនតែនអញ្ចឹង officer O ក៏បានប្រាប់ទៅខ្វាន់ជូតែម្ដងបន្ទាប់មកទៀតនេះខ្វាន់ជូក៏បាន call ទៅជីនយុកដើម្បីឲ្យជីនយុកជាមួយនឹង Desik ហើយនឹងគេនឹងទៅមើលកន្លែងកើតហេតុនឹងតែម្ដងដែលនៅក្នុងវគ្គបន្តយើងឃើញថាឥឡូវមុននឹងលោកយាយត្រូវបានគេសម្លាប់ម្នាក់នោះក៏បាននិយាយដូចជាមនុស្សឈួតអញ្ចឹងទៅកាន់លោកយាយហើយគេក៏បាននិយាយដែរថាគេបានឲ្យឱកាសលោកយាយអស់ហើយឱកាសក្លាយទៅជាផាកបុកសួនដ៏ល្អសំបីតាព្រះក៏អត់ឲ្យឱកាសល្អអញ្ចឹងដូចគេដែរហើយហេតុអីលោកយាយមិនចេះចាប់ឱកាសយកនៅក្នុងវគ្គបន្តមកទៀតនេះយើងឃើញថាឥឡូវ Desik ជីនយុកខ្វាន់ជូក៏បានមកដល់កន្លែងឃាតកម្មតែម្ដងដែលពេលនោះគេដើររកលោកយាយចោះឡើងឡើងពេញផ្ទះអត់ឃើញទេស្រាប់តែឃើញលោកយាយត្រូវបានគេចងនៅក្នុងទូយ៉ាងសាហាវព្រៃផ្សៃតែម្ដងគឺចាប់ចងបញ្ឈរដូចគេបូជាយ៉ាងអញ្ចឹងដែលស្ថានភាពសាកសពផងដែរគឺបានបែកក្បាលទៀតហើយដែលស្ថានភាពនោះគឺដូចជាសាកសពរបស់គោដងឈលនៅពេលដែលស្លាប់អញ្ចឹងហើយមិនត្រឹមតែប៉ុណ្ណោះក៏មានសរសេរអក្សរដូចនៅក្នុងគម្ពីរអីឡើងពេញនឹងតែម្ដងនៅក្នុងវគ្គបន្តមកទៀតនេះយើងឃើញថាក្រុមក្តីកម្រិតធ្ងន់ក៏បានរកឃើញស្នាមម្រាមដៃរបស់ណាំសាំងតេចុចនៅលើទូរស័ព្ទរបស់លោកយាយផងដែរដែលអ្នកទាំងអស់គ្នា admin ក៏ថាកន្លែងនេះប្រហែលជាមានណាគេចោតប្រកាន់ណាំសាំងតេហ្នឹងហើយនៅពេលនោះផងដែរខ្វាន់ជូក៏បានហៅជីនយកមកប្រាប់តាក់តងជាមួយនឹងការសម្លាប់នោះគឺឃាតករបានសម្លាប់ហើយហើយបានគេ call ទៅប៉ូលីសដោយសារតែខ្វាន់ជូបានស្ដាប់ការថតសម្លេងទុករបស់ Officer O ដោយមែនតែនទៅអាសម្លេងដែលលោកយាយ call មកប៉ូលីសហ្នឹងក៏ជាសម្លេងដែលត្រូវបានថតទុកដែរមិនមែននិយាយផ្ទាល់ទេព្រោះថាបើសិនជាគេរវល់តែសម្លាប់ហើយយកលោកយាយទៅចងគេពិតជាអត់មានពេលរត់ទេនៅក្នុងរយៈពេលតែ3នាទីប៉ុណ្ណោះបន្តមកទៀតនេះដោយសារតែជីនយកនៅមានចម្ងល់ឆ្ងល់អញ្ចឹងគេក៏បាននាំខ្វាន់ជូមកកាន់ office វិញដែលនៅពេលនោះផងដែរ officer O គាត់ក៏បានមកជួបហើយគាត់ក៏បាននិយាយថាមែនតែនទៅតាក់ទងជាមួយនឹងការសរសេរអក្សរនោះផងដែរគឺមានន័យថាឃាតករគឺគេគិតថាគេនឹងគឺជាអ្នកដាក់ពិន័យហើយគេប្រហែលជាមានគំនិតថាគេនឹងជាព្រះដែលព្រះនឹងគឺជាព្រះដាក់ទណ្ឌកម្មទៅលើបុគ្គលដែលមានបាបកម្មហើយសម្រាប់ការដាក់សាកសពហើយមានអំបែងកញ្ចក់ឬក៏កញ្ចក់នៅទល់មុខនោះក៏ជាការបង្ហាញសញ្ញាដែរដោយសញ្ញានោះគឺគេចង់និយាយថាមនុស្សដែលឃើញនៅក្នុងកញ្ចក់នោះហើយគឺជាគោលដៅបន្ទាប់របស់គេនឹងឯងដែលនឹងឯងអ្នកទាំងអស់គ្នាអាចទាយបានអត់តើនៅក្នុងកញ្ចក់នោះឃើញរូបអ្នកណាគេមុនគេ1 2 3ចម្លើយនោះគឺជីនយុកជាមួយនឹងខ្វាន់ជូរបស់យើងនឹងឯងជាចង់បញ្ចប់នៃសាច់រឿងតើអ្នកទាំងអស់គ្នាគិតថារឿង voice របស់យើងរឹតតែគួរឲ្យចាប់អារម្មណ៍ដែរឬទេតើអ្នកទាំងអស់គ្នាគិតថានៅក្នុងវគ្គបន្ទាប់ជីនយុកជាមួយនឹងខ្វាន់ជូអាចនឹងជួបរឿងជាច្រើនទៀតដែរឬទេ admin អរគុណច្រើនសម្រាប់អ្នកទាំងអស់គ្នាដែលរងចាំទស្សនារឿង voice ហើយក៏អធិស្ឋានដូចគ្នាដែល admin នេះអត់បានផ្ដោតធ្វើរឿង voice ហើយទៅផ្ដោតធ្វើរឿងមួយទៀតឲ្យចប់សិនអរគុណសម្រាប់ ការយោគយល់របស់អ្នកទាំងអស់គ្នាហើយអរគុណមែនតើដែលអ្នកទាំងអស់គ្នាតែងតែស្រឡាញ់ចូលចិត្ត admin បើសិនជាអ្នកទាំងអស់គ្នាមានមតិយោបល់កែប្រែឬក៏អភិវឌ្ឍយ៉ាងណាអ្នកទាំងអស់គ្នាអាច comment នៅខាងក្រោមហើយអ្នកទាំងអស់គ្នាក៏អាចបញ្ចេញមតិយោបល់និយាយលេងសើចអីផ្សេងផ្សេងទៀតដើម្បីលើកទឹកចិត្ត admin ផងដែរជាចុងក្រោយ admin អរគុណអ្នកទាំងអស់គ្នាមែនតើដែលតែងតែទស្សនាជាមួយ Kimchi Vlog។